ង្គទ្រង់សម្ដែងប្រារព្ធចំពោះព្រះអង្គុលីមៀធ្លាប់ឮនាមលោកឯងព្រះអង្គុលីមៀធ្លាប់ឮដែរបាទហើយព្រះអង្គុលីមៀនេះនៅក្នុងប្រវត្តិអសិទេសាវៈ80ព្រះអង្គអាត្មាសម្ដែងចុងក្រោយគេដែរព្រះអង្គុលីមៀនេះព្រះអង្គុលីមៀនេះគឺឈ្មោះគាត់ដើមឈ្មោះថាម៉េចញាតិញោមស្គាល់ដែរធ្លាប់ឮដែរហើយញាតិញោមធ្លាប់ឮដែរមើលឈ្មោះគាត់ឈ្មោះលោកកាលដែលមិនតាន់បួសដែលកើតមកភ្លាមឈ្មោះអីណៅឃើញទេសច្បាស់អហិង្សកៈឈ្មោះអញ្ចឹងញោមព្រោះអីអាកាលដែលថ្ងៃលោកកើតណាកាលដែលព្រះអង្គុលីមៀលកើតបិតារបស់លោកជាអបរាជតជាអ្នកវិភាគហើយជាអ្នកទុទាយពេលវេលាព្រោះគាត់ដឹងថាកូនគាត់កើតមកសាហាវហ្មងតដឹងថាសាហាវហ្មងកើតមកអញ្ចឹងវានាំគ្រោះឲ្យមកដល់នគរទាំងមូលបើនៅសាវថីហ្នឹងនាំគ្រោះអញ្ចឹងឪពុកហ្នឹងនឹកឃើញថាទៅទូលព្រះរាជាហើយកុំឲ្យព្រះរាជាពេលដែលកូននេះកើតហើយដឹងក្តីហើយមានបញ្ហាដល់អ្នកណាម្នាក់ឬអ្នកនគរកុំឲ្យព្រះរាជាបន្ទោសសម័យនោះសិបប្រហែលជីវិត9តំណយនោះអញ្ចឹងកុំឲ្យបន្ទោសទៅបង្គំគាល់ថ្វាយព្រះមហាក្សត្រឲ្យហើយថាបុត្ររបស់ខ្ញុំព្រះអង្គកើតមកនេះមិនធម្មតាទេនាំគ្រោះធំសម្រាប់នគរព្រះជាលោកសូគ្រោះធំនឹងគ្រោះយ៉ាងម៉េចដល់ប៉ះពាល់ដល់ព្រះរាជបលាំងអត់ទេថាអត់ទេព្រះអង្គក៏មិនប៉ះពាល់ដល់ជីវិតដែរប៉ុន្តែបើសម្រាប់មនុស្សសាហាវអើបើមិនប៉ះពាល់យើងផងមិនប៉ះពាល់រាជបលាំងផងទៅធ្វើបាបគ្នាធ្វើអីឲ្យវារស់ទៅអញ្ចឹងបានដឹកឃើញថាអស់ពេលវេលាសម្រាប់ពញ្ញុលសម្រាប់ប្រាប់ហើយអញ្ចឹងមានតែខ្លួនគាត់ជាឪពុកនឹងគឺបើបានព្រះអង្គបរិជាអនុញ្ញាតអញ្ចឹងធ្វើឲ្យខ្លួនគាត់សប្បាយចិត្តមិនមែនសប្បាយចិត្តឮតែកូននឹងឃាតកោកូននឹងអ្នកសម្លាប់ហើយទៅសម្លាប់កូនចោលអត់ទេបំណងឪពុកម្ដាយនៅតែស្រឡាញ់អញ្ចឹងតែទទួលព្រះមហាក្សត្រឲ្យដឹងតែបើព្រះមហាក្សត្រចង់យកកូននឹងសម្លាប់ចោលក៏ឲ្យសម្លាប់ចោលដែរតែបើសិនព្រះមហាក្សត្រថាអត់ទេគាត់ក៏សប្បាយចិត្តដែរកុំឲ្យប៉ះពាល់តកូលគាត់9តម្ដងញាតិញោមអើញាតិញោមអើដល់ទៅពេលហើយនេះថ្ងៃកើតមកញោមអាវុធទាំងអស់នៅក្នុងវាំងភ្លឺទាំងអស់ថ្ងៃកើតហ្នឹងញោមអាវុធនោះភ្លឺទាំងអស់អាវុធនានាក៏ដោយនៅក្នុងវាំងហ្នឹងគឺភ្លឺទាំងអស់សរបញ្ជាក់ថាពន្លឺនៃឃាតកោបានកើតឡើងហើយអញ្ចឹងបានគាត់គិតមើលថាត្រូវដាក់ឈ្មោះកូនគាត់ឲ្យម៉េចកូននេះកាចហើយសាហាវអញ្ចឹងដាក់ឈ្មោះកូនថាអហិង្សកៈអ្នកដែលមិនមានអំពើហិង្សាដាក់អញ្ចឹងឯងញោមហ្នឹងហើយដាក់អញ្ចឹងដាក់ឲ្យកូននឹងដឹងឲ្យស្លូតបន្តិចដោយកូនខ្លះឈឺរហូតដាក់ឈ្មោះជាបើដាក់ឈ្មោះជាហើយដល់ជានោះមិនជាឈឺដែរឈឺរហូតជា
យកគ្នាទៅណាហ្នឹងយកទៅជាទៅប៉ែតហ៎ជាយកទៅប៉ែតឃើញទេអត់អ្នកខ្លះក្រដាក់ឈ្មោះមានហ៎ពូមានអ៊ីមានអីចឹងទៅអត់អ្នកខ្លះអឺខ្សត់ទ្រព្យសម្បត្តិដាក់ឈ្មោះឲ្យសម្បត្តិអីចឹងទៅប៉ុន្តែក្រអត់ដែរអញ្ចឹងបានអហិង្សកៈឈ្មោះគាត់អញ្ចឹងហ៎តាមពិតនិស័យបនរបស់លោកត្រូវអស់កម្មនៅក្នុងជាតិនឹងអ្វីដែលលោកប្រព្រឹត្តគឺសល់ចំហាយកម្មពីអតីតមកទេគាត់មិនត្រូវមកទទួលផលកម្មទៅមុខអីទៀតទេអត់មានទេតែអ្វីដែលគាត់ធ្វើគឺសងផលកម្មដែលបានប្រព្រឹត្តសាបធំឡើងបញ្ជូនទៅអាចារ្យទីសាប្រមោកព្រោះដឹងតែកូនមិនស្រួលទេប៉ុន្តែបានមិនស្រួលហើយមិនអប់រំទៀតរឹតតែខូចអញ្ចឹងក៏បញ្ជូនទៅរៀនទៅរៀននៅសាលាអាចារ្យទីសាប្រមោកនឹងណាក៏គេស្ងើចសរសើរដែរអ្នករៀនជាមួយគ្នាណាញោមអហិង្សកៈចេះទាំងអស់ដាក់ស្អីក៏ចេះដាក់ស្អីក៏ចេះដល់ឲ្យបកែពេកគ្រូស្រឡាញ់តែរៀនបកែគ្រូស្រឡាញ់ហើយបើរៀនមិនសូវចេះគ្រូមិនសូវស្គាល់ដែរហ្នឹងញោមក៏តែរៀនចេះគ្រូស្រឡាញ់គ្រូស្រឡាញ់គ្រូយកចិត្តទុកដាក់មិត្តភ័ក្តិរៀនជាមួយគ្នាអន់ចិត្តដល់អន់ចិត្តចង់ទៅញុះញងលោកគ្រូនោះឲ្យស្អប់អហិង្សកៈអញ្ចឹងក៏ទៅប្រាប់លោកគ្រូតែលោកគ្រូម្នាក់នេះតាមដែលខ្ញុំដឹងគំនិតគាត់អត់សូវល្អទេគាត់ថាបើរៀនចេះពីលោកគ្រូហើយគឺសម្លាប់លោកគ្រូចោលហើយដែលបំណងរបស់លោកអត់បានគិតសោះណាញោមចុះប៉ុន្តែគាត់ថាអញ្ចឹងនាំគ្នាទៅថាអញ្ចឹងគ្រូឯនេះជឿសិស្សអញ្ចឹងយើងបង្រៀនអាល្អមកកើតទេតើតែយើងប្រាប់ពិធីសាស្ត្រដើម្បីឲ្យកូនសិស្សហ្នឹងចេញពីយើងក្រែងលោចេះពីយើងអស់សម្រាប់យើងចោលអញ្ចឹងក៏ហៅអហិង្សកៈមកថាវិជ្ជារបស់អ្នកឯងអត់ទាន់ចេះសពទេនៅមានវិជ្ជាមួយទៀតបើសិនជាអហិង្សកៈដើរសម្លាប់មនុស្សឲ្យបាន1000នាក់នោះអ្នកនឹងកើនរិទ្ធកើនវិជ្ជាហើយប្រាប់អញ្ចឹងឯងខូចខូចមកពីគ្រូតើបើមិនខូចមកពីគាត់ទេខូចមកពីគ្រូតើតាមពិតនោះអញ្ចឹងវាផ្សំគ្នាដែរណាញោមបើយើងវិភាគបច្ចុប្បន្នហ្នឹងផ្សំគ្នាដែរណាកម្មតីតមកបូកផ្សំជាមួយបច្ចុប្បន្នណាញោមហើយបច្ចុប្បន្ននឹងយ៉ាងម៉េចឲ្យផលយ៉ាងម៉េចផ្សំលើបច្ចុប្បន្ននឹងទៀតកើតចំម៉ែប្រមឹកឪប្រមឹកកូនទៅសាលាចេញពីសាលាមកដល់ផ្ទះម៉ែនឹងឪវាយទៅគ្នាកូនក៏វាដិតដាមជាប់ជាមួយនឹងអំពើនឹងឯងទៅសាលាទៅមកពីសាលាដល់ផ្ទះមើលឃើញឪពុកវាយម្ដាយម្ដាយនឹងកាន់ជាប់ជីកដេញវាយឪពុកវាជាប់ខួរក្បាលវាព្រោះអាគូក្បាលដែលឆ្នៃប្រឌិតបន្តទៀតអត់ឃើញទេដឹងអាកាន់ពាកនឹងមកឲ្យតែការប្រពន្ធហ្នឹងចាំវាយប្រពន្ធយ៉ាងដែរតើអាហ្នឹងឯងដែលថាពុតគ្រូកំត្រាប់ច្បាប់គ្រូចាំយកនេះគាត់ថាបើសិនជាដាក់ចំណុចមកអញ្ចឹងប្រហែលជាគាត់នេះសម្លាប់អត់បាន1000ទេសម្លាប់តែ2អ្នក3អ្នកគេសម្លាប់គាត់នឹងចោលហើយព្រោះជាឃាតកហើយនោះលើដល់អញ្ចឹងគ្រូប្រាប់តមុនប៉កែដល់ថាមុនប៉កែចេញសម្លាប់មនុស្សហ្មងញោមធ្វើម៉េចឲ្យគ្រប់តែ1000
បានតម្លើងរឹកខ្លួនឯងចេះមុននឹងចប់ចេញទៅសម្លាប់សម្លាប់ដំបូងអត់បានរាប់ភ្លេចតែសម្លាប់ដល់ភ្លេចណាញោមញាតិញោមនៅក្រោយនោះលឺណាអើសម្លាប់យូរទៅភ្លេចអេធ្វើម៉េចបានចំណាំបានចេះរាប់បានតែ2 300ច្រឡំបាត់នឹងបានប្រមាណអញ្ចឹងសម្លាប់មួយសារទៀតសម្លាប់ហើយកាត់ម្រាមមួយសម្លាប់ហើយកាត់ម្រាមមួយតើអញ្ចឹងបានថាអង្គុលីមាននឹងអ្នកដែលមានកម្រងផ្កាជាម្រាមដៃញោមចង់ដោតជាប់កកហើយរាប់ទៀត100 200 300មនុស្សដល់ជក់អាសម្លាប់មនុស្សពេកណាញោមអារម្មណ៍ហ្នឹងនៅតែជាមួយនឹងហើយទៅជាមនុស្សសាហាវបណ្ដោយសាប់បានចំនួន999រៀងនៅខ្វះតែមួយឯងខ្វះតែមួយឯងហើយខ្វះតែមួយនេះរងមនុស្សទៀតសម្លាប់អត់បានតែព្រះនាងម៉ន្តានីម៉ន្តានីហ្នឹងត្រូវជាមេដារបស់អហិង្សកៈហ្នឹងណាញោមប្របីតាលោកដឹងក៏លោកដឹងថាមិនស្រួលទេរឿងនេះអញ្ចឹងទៅពឹងព្រះមហាក្សត្រទៅហើយព្រោះក្នុងព្រៃហ្នឹងកាលណាចូលទៅគឺអត់ដែលឃើញមនុស្សបានមកវិញទេចូលទៅបាត់ចូលទៅបាត់ទៅទូបរិជាហើយក្នុងគណៈពេលដែលកំពុងតែមានបញ្ហាខ្លាំងឲ្យព្រះរាជាលើកតបទៅចាប់អង្គុលីមាលមកចាប់អហិង្សកៈហ្នឹងមកនាងម៉ន្តានីស្រឡាញ់បុត្រញោមដឹងថាលោកឪពុកទទួលបរិជាហើយប្រកាសជាបរិជាមានតបឆ្នើមឆ្នើមហើយចឹងក៏ពេលឪពុកចូលទៅវាំងម្ដាយរត់ចូលទៅក្នុងព្រៃហ្នឹងទៅចូលទៅបំណងទៅប្រាប់កូនឲ្យកូនហ្នឹងរត់តែកូននេះមិនរត់កូននេះបែរជាគិតថាឥឡូវខ្វះតែមួយមានតែម៉ែខ្លួនឯងហ្មងក្នុងគណៈពេលហ្នឹងបើសិនអង្គលីមវាសម្លាប់ម៉ែគឺទៅនរុអវជ័យបដាយពេលហ្នឹងព្រះសម្មាសម្ពុទ្ធលោកនិមន្តបណ្ឌបាទលោកដឹងនិស័យរបស់អហិង្សកៈត្រូវបានសម្រេចព្រះអរហត្តផលលើនោះញោមជាឧបឆេតកកម្មដែលមិនមានកម្មណាបន្តទៅទៀតទេអ្វីដែលគាត់ធ្វើគឺកម្មសល់ពីអតីតសងគ្នារួចបើព្រោះអ្នកដែលត្រូវសម្លាប់នឹងសម្លាប់លោកដែរសងគ្នារួចអត់មានបន្តកំណើតទៅទៀតទេជាឧបឆេតកកម្មបើដល់ពេលនាងម៉ន្តានីចូលទៅនោះបានលេះបដោយអះមានម៉ែនោះគ្រប់ត្មង1000ខ្វះតែមួយនឹងទៀតប៉ាកែត្មងពពុតបានត្រង់ប្រមាណមើលនិស័យសัตว์ត្រូវអង្គុលីមាននឹងអ្នកមាននិស័យហើយតែបើតថាគុតទៅអត់ទាន់គឺយកអត់បានទេបណ្ឌបាទចេញពីបណ្ឌបាទព្រះអង្គយាងចូលទៅក្នុងព្រៃមនុស្សទាំងឡាយនៅឯផ្លូវហ្នឹងនាំគ្នាខ្វាត់ព្រះណាញោមបើពិតព្រះអង្គកុំចូលទៅអហិង្សកៈនេះកាចណាស់អ្នកដែលចូលទៅទាំងអបាលមានមិនដែលឃើញចេញពីព្រៃវិញទេកាចណាស់តែព្រះអង្គទ្រង់មិនស្ដាប់ទៅលឺអ្នកដែលសុំអង្វរកុំឲ្យព្រះអង្គចូលទេនៅនិមន្តទៅដោយត្រង់ចូលទៅក្នុងព្រៃតែម្ដងពេលនោះកំពុងតែដេញកាប់ម្ដាយស្រាប់តែព្រះអង្គទៅខាំងពីមុខមនាលហិង្សកៈចូលអ្នកតាំងស្មារតីឡើង
អហិង្សកៈនោះគ្រាន់តែឃើញពពុទ្ធហេទុកម៉ែសម្រាប់គាត់នេះមួយវិញល្អជាងព្រោះម៉ែអ្នកមានគុណដឹងមានគុណដែរតាញោមក៏ដឹងដែរតាអើឥឡូវបើបានបុរសម្នាក់នេះខំខោអាវហាវមិនឃើញស្លៀកខោមិនឃើញពាក់អាវផងកាប់ត្មងនោះណាចោលនាងមន្តានីលែងដេញមកដេញព្រះម្ដងព្រះអង្គទ្រង់និមន្តដោយដំណើររបស់ព្រះអង្គដូចដំណើរដំរីអញ្ចឹងញាតិញោមដែរឃើញដំរីដើរណាដំរីដើរហ្នឹងធ្លោយព្រះអង្គនិមន្តអញ្ចឹងដូចដំណើរនៃស្ដេចដំរីស្រាប់តែអហិង្សកៈនេះរត់តាមព្រះអង្គដើរមួយមួយអហិង្សកៈរត់ឆ្ងល់រត់មិនទាន់អ្នកដើរមួយមួយដល់ទៅពេលអស់ចំណាយផ្លូវប្រមាណយោជន៍ញោមក្នុងពីហុងមកប្រមាណយោជន៍អស់ផ្លូវចំណាយ3យោជន៍គ្រាន់តែដេញព្រះញោមក្នុងពីហុងសោតទៅណាញោម3យោជន៍ហើយដល់វត្តុនលងពេករត់មួយប្រាប់ព្រះអង្គសេកប្រាប់ទៅណែសមណៈឈប់ព្រះអង្គទ្រង់មានពុទ្ធដីកាថាតថាគតឈប់ហើយនៅតែនោះនៅតែហឹងសកាឯងនឹងមិនទាន់ឈប់តថាគតឈប់ហើយឆ្ងល់មកឯងហត់ស្ទើរដាច់ខ្យល់ឥឡូវឯងឈប់លោកថាឯងមិនទាន់ឈប់លោកនៅដើរទៅរហូតលោកថាឈប់ហើយហើយឯងនេះឈប់ហើយលោកថាមិនទាន់ឈប់អញ្ចឹងសួរមនេសមណៈហេតុអីបានអ្នកឯងថាខ្ញុំអត់ទាន់ឈប់ពេលនេះខ្ញុំឈប់តែសមណៈឯងថាឈប់ឯណាបើសមណៈឯងនៅទៅមុខទៀតពេលនេះជាពេលសំគួរដល់ពេលព្រះអង្គត្រូវសំដែងពធប្រោះហើយព្រះអង្គមានពុទ្ធដីកាតែមួយឃ្លាទេមនុស្សភ្ញាក់ហ្មងញោមព្រះអង្គថាមនាលហិង្សកៈតថាគតឈប់ហើយគឺឈប់ប្រព្រឹត្តអំពើបាបបន្តទៅទៀតហើយលះបង់នៅកិលេសតណ្ហាទាំងឡាយឈ្មោះថាវត្តដាក់លែងតាមរត់តថាគតហើយចឹងតថាគតឈប់ហើយឈប់វិលទៅវិលមកឈប់កើតចាស់ឈឺស្លាប់ហើយមនាលហិង្សកៈនៅតែអ្នកឯងទេដែលមិនទាន់ឈប់មើកចោះម្រាមដៃប្រមាណមើកំបិតអ្នកឯងដេញកាប់មនុស្សចោះស្ដើងអស់ប្រមាណទៅហើយនេះជាអំពើដែលអ្នកឯងអត់ទាន់ឈប់និស័យចាំដល់ពេលគេមកគោះតាញោមអើគេមកគោះងាលងាលនឹងឈប់ណាញោមដូចលហុកណាញោមទៅយកកញ្ចក់ចុចបន្តិចនោះចាំឲ្យយើងទៅប៉ះហ្នឹងងាលចេញចូលមែនទេញោមហ្នឹងហ្នឹងហើយដល់ពេលប៉ះទៅចេញចូលនេះដល់ប៉ុណ្ណានេះដល់ពេលឲ្យអាវ៉ាត់ប៉ុណ្ណឹងទៅភ្ញាក់ព្រើតបើប៉ិតព្រះអង្គសូមព្រះអង្គបំពោះខ្ញុំព្រះអង្គជាសាវករបស់ព្រះអង្គផងទៅគេទៅម្ដែលឃើញមកវិញសាបពុទ្ធទៅឃើញនាំអង្គលីវាមកវិញពេលដែលមកវិញមនុស្សអ្នកស្រុកបាត់ជាផ្ទះរបស់ពេលដែលអង្គលីមានហ្នឹងពេលដែលអហិង្សកៈចូលមកវិញណាញោមបាត់ទ្វារផ្ទះរបស់ក្មេងៗតូចតាចរត់ចូលផ្ទះហៅកូនហៅប្រពន្ធហៅប្ដីចូលទៅផ្ទះរបស់បាត់ទ្វារកុំដាច់មើលបាត់ទ្វារហើយខ្ទប់មុខទៀតខ្លាចណាញោមគិតទៅសាហាវមែនទេញោមដល់ហីបើសិនកើតតន់ហឹដេញថត់ឲ្យណានៃហ្មងញោមបងសាហាវណាដល់ទៅពេលមកដល់វត្តចេតពុនហើយបានបួសហើយត្រឹមត្រូវនិយាយអំពីបរិជាម្ដង
ប្របីដាអហិង្សកៈឲ្យទៅនាំតបដើម្បីកម្ចាត់កូនចោលបើមិនដូច្នោះទេមនុស្សទាំងឡាយនឹងវិនាសព្រះជាលោកដឹងកម្លាំងរបស់លោកដឹងឥទ្ធិពលរបស់អហិង្សកៈបើសិនជាយើងទៅมันអាចកម្ចាត់បានទេមានតែគ្រោះថ្នាក់ដល់ជីវិតតែបើសិនជាយើងមិនទៅប្រជានរាជប្រកាសជាវិតម្លៃយើងថាស្ដាច់អន់ឃើញទេញោមឥឡូវមិនបាច់តន់ទៅទេចូលទៅវត្តចេតពុនរកព្រះសិនបើព្រះថាឲ្យទៅចាំទៅបើព្រះថាមិនឲ្យទៅកុំទៅនោះប្រជានរាជអាចយល់ថាយើងជាស្ដាច់នៅមានការអង់អាចខ្លះឆ្លាតតែតើមិនមែនឆ្លាតណាស្ដាច់មែនទេញោមនោះនោះមិនចេះតែលេងឯណាចឹងគាត់ចូលមកក្នុងវត្តយាងចូលមកវត្តមកតប500ចូលមកដែរចូលមកអង្គលីមាពង្គង់ក្បែរព្រះអង្គដែលបសីស័កមិនមានឡើយនៅកេសាណាញោមអត់មានទេគង់យ៉ាងត្រឹមត្រូវអំរំស្លូតបូតសគុតសគំដោយភិក្ខុសង្ឃផងគ្នាអញ្ចឹងព្រះជាក៏មកដល់កន្លែងព្រះអង្គទូលព្រះអង្គព្រះអង្គសួរមហាបពិត្រចូលមកកន្លែងតថាគតនេះមហាបពិត្រមានបំណងអ្វីប្រាថ្នាអ្វីចូលញ៉ាងបំណងនោះនិងប្រយោជន៍នោះឲ្យសម្រេចចុះបានព្រះជាលើកពីអហិង្សកៈព្រះអង្គឯណណាក៏ខ្លាចដែរព្រះអង្គស្ទើរពេញមនកលទៅហើយសម្រាប់មនុស្សជាឃាតករជាមនុស្សសាហាវឥឡូវនេះខ្ញុំព្រះអង្គនឹងត្រូវមានភារៈលើកតបទៅចាប់អហិង្សកៈតើអាចប្រយុទ្ធយកជ័យជំនះបានដែរឬទេព្រះអង្គត្រាស់ថាមហាបពិត្រចុះបើអហិង្សកៈពេលនេះមិនមែនជាចោលបែរជាប្រែខ្លួនឯងមកជាអ្នកបួសតើមហាបពិត្រគិតយ៉ាងម៉េចតែបើសិនតែមកបានមកបួសត្រឹមត្រូវដោយសមណៈគ្រប់អង្គខ្ញុំព្រះអង្គអត់មានអីត្រូវខ្លាចត្រូវតក់ស្លុតទេបានព្រះអង្គលោកប្រហោះចេញមកចង្អុលតែនេះអង្គុលីមានអហិង្សកៈនៅទីនេះនោះមើលអត់ទាន់ស្គាល់ញោមតើឃើញមុខបានស្គាល់ចុះកោសោះមើលពីក្រោយមិនដឹងមែនទេញោមដឹងចាប់តែដល់ពេលស្គាល់អង្គុលីមានហ្នឹងនាំគ្នាដកថយទាំង500អ្នកភ័យហ្មងទាំងស្ដាច់ទាំងរិះហ្នឹងណាញោមបានព្រះអង្គថាមហាបពិត្រអ្នកមិនគួរនឹងខ្លាចអហិង្សកៈដូចលើកមុនទៀតឡើយសមណៈសាវករបស់តថាគតឈ្មោះថាជាអ្នកអស់ហើយនៅហិង្សាអស់ញាតិញោមអស់ហើយត្រេកអរសប្បាយរីករាយត្រឡប់ទៅវាំងវិញដោយជ័យដោយជ័យជំនះរៀសសរសើរទៀតណាញោមអូព្រះអង្គបានប្រក្រាបអង្គុលីមាហើយហើយអហិង្សកៈអស់ហើយឥឡូវអហិង្សកៈចូលទៅបោះហើយក្រោយមកលោកបានបដិបត្តិធម៌រឿងហ្នឹងនៅវែងណាប៉ណ្ណោប្របារឿងម៉ោងយើងវាមិនសូវវែងណាញោមជាពិសេសអាម៉ោងចកេះហ្នឹងហ្មងបើក្រោយមកបដិបត្តិបានសម្រេចព្រះអរហត្តផលនេះអ្វីដែលត្រូវទទួលកម្មចាប់ផ្ដើមទទួលហើយទី1ពេលអហិង្សកៈនិមន្តទៅបិណ្ឌបាតតាមផ្ទះអ្នកស្រុកគេហៅលោកថាអង្គុលីមានហ្នឹងគឺអ្នកមានម្រាមដៃហើយពីមុននោះអញ្ចឹង
ពេលដែលលោកនិមន្តទៅបណ្ឌបាតគេមានណាគេដាក់បាតឲ្យតែឃើញលោកអង្គុលីមៀលមកនាំគ្នារត់ចូលក្នុងផ្ទះបាត់ទ្វាប្រុសប្រុសនាំគ្នាយកដុំអិតដុំថ្មចោលទៅលើលោកខ្លះចោលចំបសៃស័កឈាមហូរពេញខ្លួនណាញោមចោលមកគប់មកចំខ្លួនចំជើងចំអីលោកឈាមស្រោចស្រាប់តែដំណើរនៃការដើរទៅរបស់ព្រះអង្គុលីមារនៅតែដើរទៅមុខដោយមិនបានខឹងអាក់អន់សពន់ចិត្តដោយទទួលស្គាល់ថាកម្មរបស់យើងដល់ហើយឃើញទេញាតិញោមតើអស់ចាណាញាតិញោមណោះអូមិនធម្មតាទេប៉ុន្តែបិណ្ឌបាតអត់បានបាយទេព្រោះគេសុទ្ធតែខ្លាចលោកក្រោយមកបានរឿងហ្នឹងមានជាពាក់ជាពិនជាមួយឆ្លងទលេនាងម្នាក់នោះទៀតអូលោកចាកាលហ្នឹងអូណាញោមណោះមិននាងម្នាក់ឆ្លងទលេមួយរួចណោះហើយម្នាក់ផ្ទះហ្នឹងភ័យលន់លន់ណោះបានអង្គលីមៀមមកចម្រើនដូចទឹកប្រមុនតាមបន្តិចឆ្លងទលេរួចបាត់គេថាអេលោកមានកាចឯណាលោកស្លូតណោះហ្នឹងហើយផ្សាយមាត់មួយទៅមាត់មួយក្រោយមកបានបិណ្ឌបាតបានវិញស្លូតបាត់អញ្ចឹងអ្នកបូស្រួលណាញោមកោងកាចសាហាវខូខើពេលដែលមកបូសភាពបដោយដូចម៉ាក់ប៉ាឡោយអញ្ចឹងហ្នឹងហ៎អូនៅពីក្មេងលុយដែរតាក្មេងໃຫយអស់ណាញោមបើលុយដែរតាហ្នឹងហើយប៉ុន្តែកាលនៅពីក្មេងច្រៀងក៏បានរាំក៏បានជាពិសេសអាទៅកាប់អស់នៅព្រៃដែលអាត្មាធ្លាប់ទៅកាប់ហ្នឹងច្រៀងអូសាសិននេះសមុទ្រនោះសម្រាប់ដងស្ទឹងសង្កែឯនោះអូរសៀលកងភ្នំឯនោះចាប់តែដល់មកបួសវាច្រឡំដែរញោមមិនមិនច្រឡំទេយើងដើរនៅព្រៃយើងចេះហួចចេះអីញោមចេះហួចទេចេះហួចទេអញ្ចឹងគេហួចលឺហ្នឹងចេះហួចចេះអីចឹងហួចអាហ្នឹងវាទៅជាបាត់ចម្រៀងកັບបដាហួចបដាកັບបដាហួចបដាឡើងកັບពីម្ដើមទៅម្ដើមញោមស្រីនៅអូសពីក្រោមយកទៅកັບតង់តង់ដើម្បីធ្វើបាច់អស់ឡើងលើដើមឈើផងទៅអាដើមឈើណាទុនបោះម្ដើមទៅចាប់អាម្ដើមអត់ខ្ចីចុះណីទេដូចស្វាអញ្ចឹងហ្នឹងញោមដល់ទៅពេលឡើងលើពហិបោះលោកនេនចេញពីពហិហួចហ្មងវាធ្លាប់មាត់បោះហើយមក9ព្រឹកឆានត្រង់ហើយចាក់ឆានត្រង់ហើយហួចបដោយត្នេត្នេហួចលេងបានលោកគ្រូចាស់ចាស់ហ្នឹងលោកថាណែយើងអ្នកបួសយើងអត់មានត្រូវទម្លាប់អាហ្នឹងទេឥឡូវស្អាតចេះដើរតែកាន់មីក្រូទេឲ្យគេស្ដាប់មកមានឃើញស្រួលហ៎ខ្ញុំឃើញស្រួលហ៎អ្នកបួសមិនមែនតែអាត្មាទេគ្រប់គ្នាខ្លះមុននឹងបួសជើងកាងផងដល់តែពេលចូលបួសជើងកថែកបដោយលែងកាងបដោយទេទេញោមប៉ិនវាមានដែរណាញោមយើងមិនមែនថាទាំងអស់ទេនិយាយឲ្យពិតទៅមែនទេញោមណោះខ្លះញៀនម៉ាញៀនឆ្នាំពីនៅប្រសក់អាត្មាធ្លាប់ជួបហើយញោមនៅប្រាសាទនាងខ្មៅនឹងវាច្រើនពេកម៉ែនៅម្ពិញឬក៏ម៉ែនៅខេត្តនេះខេត្តនោះមកដល់សំបួសឬគេថាបួសប៉ណេះអង្គប៉ណេះបោះអង្គសំបួសគ្មានបានដឹងតែគេនឹងញៀនតាមឯណាមានដឹងឯណាអត់ផងហ្នឹងស្បតើបោះហើយនៅលួចជក់តាមតើតន់តន់ហៅញោមលោកមក
ឥឡូវញោមសួរឲ្យត្រង់កាលមុនពោះមានជក់ថ្នាំអត់កូនហ្នឹងហេនេះកូនជក់វល់កែបានបានមកឲ្យពោះហ្នឹងអូញោមម៉ែមកសម្លាប់ប៉ាឡោទាំងរស់ហ្មងនេះតើបានស្មានតែឈប់ទទួលហើយញោមឲ្យលោកសឹកចោះខូចគេខូចឯងអស់ណាត្រីមកកត្រតស្អុយមួយហ្នឹងប្រយ័ត្នស្អុយទាំងអស់ឲ្យលោកបោកឲ្យស្អុយហ្នឹងចេញឲ្យហើយបានគាត់សុំទោសសុំអីយើងមិនមែនយើងនឹងកំណាញ់នេះប៉ុន្តែបើនៅទៀតខូចគេចាំមើលមិនមែនអង្គុយតែល្អទៅមានខ្លះឆក់កដៀតតែតាសុំបីតែអ្នកស្រុកយើងអញ្ញឹមអញ្ញឹមដាក់គ្នាហ្នឹងដឹងនិយាយដើមគ្នាមិនផងនេះយាយនេះអាក្រក់តានោះល្អតានេះអាក្រក់តានោះល្អយាយនេះលួចឆ្នាំងលោកមកវិវត្តយាយអត់ទៅបន់ដាក់ឆ្នាំងគេមករហូតនិយាយចឹងទៅគ្នាហ្នឹងមែនទេញោមតើតើអញ្ចឹងបើអ្នកបុះក៏អញ្ចឹងដែរតែភាគរយនៃល្អគឺវាច្រើនច្រើនណាស់ដូចនៅប្រាសាទនាងខ្មៅអាត្មានឹងអញ្ចឹងនៅតូចតូចនោះរត់លេងនៅអូននោះអញ្ចឹងនោះហើយអ្នកបុះនឹងត្រូវជាងនឹងតែបន្តិចទេរត់ប្រៃទៅប្រៃមកស្រាប់ដល់មកបុះលេងក្រងជាពោស្អាតកំអើឃើញលពឹសអីញោមកាលណាវាហត់បន្តិចរាល់ថ្ងៃនឹងហត់ត្រង់ថាបងនៅមុខកត់បងនៅមុខបោះរត់យោបងនៅក្រុមដើមស្ដៅហ្នឹងតើយើងទៅមើលតាមអញ្ចឹងលួតាំងម៉ោង9នោះគេបានតែសភុភិនវរៈគេមួយសកេកាមេចរោពេសកេកាមេចរោពេស្ងាត់មកទៅមើលលួបាត់ហើយមុខផងខ្លាចវាគ្រុនឈាមកូនគេអញ្ចឹងបានទៅដាស់លោកភ្ញាក់ឡើងទៅសឹងនៅបន្ទប់ដល់ពេលយើងដាស់ទៅដូចគេភ័យគេសកេកាមេយរូបេគេស្មាគេគេស្មាលោកគ្រូមកវាយគេគេអត់រៀនទេញោមគេភ័យគេសកេបន្តទៀតច្រើនណាស់សឹកតែតូចតូចតែគាត់ណាស់ថាបើរឿងលពឹសឲ្យដូចប្រសក់កូនញាតញោមត្មងអាត្មាតែដូចមិនអាចទេណាស់ញោមណាស់មិនអាចទេហើយការសង្រួមកាយវិជ្ជាចិត្តក៏ដូចជាប្រសើរជាងកូនអ្នកស្រុកច្រើនផងដែរយើងមិនមែនឲ្យតែល្អទាំងអស់ទេបាទថាភាគរយនៃល្អក៏វាច្រើនផងដែរជោគជ័យដែលថ្មបានធ្វើហ្នឹងធ្វើឲ្យមនុស្សដែលមិនចេះអក្សរកខបួសហើយចូលទៅរៀនសាលាថ្នាក់មត្តេយ្យលោក4ថ្នាក់មត្តេយ្យកមត្តេយ្យខមត្តេយ្យកមត្តេយ្យខមត្តេយ្យហ្នឹងគាត់ណាសរុបជិត300អង្គញោមអើសរុបដូចចង់160 170ឯណាខ្ញុំ260 270ឯណាឥឡូវហ្នឹងដល់ថ្នាក់ហ្នឹងគេឡើងមកថ្នាក់បល័យទី1អ្នកថ្នាក់ក្រោយបន្តមកទៀតបោះចូលរៀនកខទៀតហើយដល់គេចូលបល័យទី1គេចេះតន្ត្រីណាគេចេះមើលអសរហួចឯបានយើងឲ្យមកចូលទី1កាក់ខាក់កាក់ក្រាក់ងាក់ចាក់ឆាក់ចេះច្រាក់ញាក់ដាក់ថាដាក់ត្រែណែអីចឹងណាខ្ញុំបន្តិចនោះបាថាម៉ាឯកោវចនាសេប្រៃថារីអានឹងបល័យបល័យវេយ្យាករណ៍បើឲ្យអត់ចេះអសរតែទីបំផុតលោកបានទទួលយកអសរបានចេះអានបានឡើងមតីទី1យើងមានមុខវិជ្ជាត្រូវឲ្យរៀនភាសាខ្មែរមួយបល័យនឹងមួយវេយ្យាករណ៍នឹងមួយព្រះវិន័យនឹងមួយភូមិប្រវត្តិទៀតញោមពុទ្ធប្រវត្តិទៀតចេះទាំងអស់ហើយមានគណិតថ្នាក់ទី3ទី4នឹងរៀនបន្តទៀតតម្រង់គេថ្នាក់ទី3គេឡើងទៅម្ពិញទៅទៅអនុវិទ្យាល័យទៅថ្នាក់ក្រមឡើងបន្តមតីកខឡើងបន្តដេញគ្នាដេញវិលទៅវិលមកវិលទៅវិលមកឥឡូវចង់អស់អីឆានទេ
វិលពេកញោមវិលវិលឡើងអោលោកឈឺចង្កេះអស់ហើយបើអញ្ចឹងបានថ្មានិយាយចំណុចនេះត្រឡប់មកវិញថាអហិង្សកៈគឺជាមនុស្សកាចខូខើក្រោយពេលដែលពាក់ស្បង់ចីវរមកទៅជាមនុស្សស្លូតសុគតសុគមចាប់ដើមមានមេត្តាបរិស័ទចេះអាណិតស្រឡាញ់លោកហើយណាញោមក្រោយមកក្នុងពិធីបុណ្យអសតិសទានរបស់ព្រះបាទបសេនតិកោសលព្រះបាទបសេនតិកោសលនិងព្រះនាងមល្លិកាបើនិយាយអំពីធ្វើអសតិសទាននេះធ្វើមិនមានអ្នកណាធ្វើដូចគាត់ទេនិមន្តប្រសង់ទៅ500អង្គដំរីដែលឆ្លាតឆ្លាតអត់ឲ្យមនុស្សបាំងឆាត់ថ្វាយប្រគេនសង្ឃហ្នឹងណាញោមអត់ទេឲ្យដំរីមកបាំងឆាត់ប្រគេនលោកតើឈរពីក្រោយលោកប្រម៉ោយហ្នឹងបាំងឆាត់ប្រគេនលោកលោកឆាន់ទៅដំរី500អង្គតម្លៃទៅតម្លៃ500អង្គដំរីហ្នឹងក៏500ដែរបាំងថ្វាយព្រះវិខុសសង្ឃលោកឆាន់ស្រាប់តែមកបានដំរី499ដំរីគ្រប់វិខុសសង្ឃទាំងអស់ព្រះរាជាលោកមិនហ៊ានយកអាដំរីទីចុងបញ្ចប់នឹងទៅទេព្រោះដំរីនឹងកាចណាស់មិនដឹងថាបាំងឆាត់ឬក៏ទៅបំបុកវិខុសសង្ឃទេរងបានទេសល់តែមួយហ្នឹងគឺកាចសាហាវណាស់បានទៅសួរមហេសីសួរមហេសីថាយើងគួរនឹងឲ្យដំរីដែលកាចសាហាវនេះទៅបាំងឆាត់ថ្វាយព្រះវិខុសអង្គុលីមាឬព្រះនាងមាលិកាថាបបិទ្ធទៅស្វាមីបើរឿងអង្គផ្សេងខ្ញុំម្ចាស់មិនទុកចិត្តទេប៉ិនបើរឿងព្រះអង្គុលីមាខ្ញុំម្ចាស់ទុកចិត្តឲ្យដំរីនឹងទៅចោះភិក្ខុសង្ឃគ្រាន់តែកលេសឃើញដំរីកាចនឹងផ្អើលញោមបើផ្អើលតែនៅសល់តែមួយគឺព្រះអង្គុលីមាហ្នឹងចាប់តែដល់ព្រះអង្គុលីមាអត់មានទៅបញ្ចេញឥទ្ធិពលកាចអីណាទេអត់ទេចាប់ដើមមកទទួលបាំងឆាត់ថ្វាយព្រះអង្គុលីមាទៅវីអស្ចារ្យណាស់ញោមឯនេះលោយណាស់ញោមដល់តើអស្ចារ្យណាស់ដំរីញោមដែលកាច់សាហាវខូខើទីបំផិតដំរីទៅជាស្លូតហើយបាំងឆាត់ថ្វាយព្រះអង្គគុលីមាក្នុងរឿងនេះក្រោយពេលដែលឆានចប់ភិក្ខុសំទៅដល់វត្តចេតពុននាំគ្នាសួរព្រះអង្គគុលីមានឹងថាលោកម្ចាស់ពីព្រឹកមិញមានក្នុងខ្លួននឹងមានព្រឺមានខ្លាចមានរអារឿងដំរីកាចនឹងទេបើឃើញដំរីកាចនឹងបញ្ចេញឥទ្ធិពលគ្រប់កន្លែងនឹងខ្លាំងណាស់តើលោកម្ចាស់ពេលដែលឆានចង្ហាន់ពេលអីមានភ័យមានផិតភ័យអីទេព្រះអង្គុលីមាធម្មនាលអវសោអ្នកដែលមានអាយុខ្ញុំកណាមិនបានមានអារម្មណ៍ផិតភ័យឬក៏ព្រឺស្បែកព្រឺរោមសំបីតែមួយបន្តិចឡើយអត់មានទេពីខុកសង់បថុជនលោកតាអូលោកនេះទំបោះសោះអួតត្មងទំបោះសោះសិតតែឯងឯណាព្យាករអរហត្តផលទៀតនេះអ្នកដែលមិនខ្លាចមិនព្រឺមិនភ័យញាប់យ៉រនោះសិតតែពួកព្រះអរហន្តនេះតែនេះទំបោះថ្ងៃមុនសោះទៅឯងឯណាមិនព្រឺមិនខ្លាចមិនភ័យនៅលោកនេះពលឧត្តរមនុស្សធម៌មកគឺអួតអ្វីដែលមិនមានក្នុងខ្លួន
បាននាំគ្នាទៅរៀបការដល់ពុទ្ធជាអង្គម្ចាស់ដល់ដល់ដល់ពុទ្ធទៅដល់ពុទ្ធជិតចប់រឿងហ្នឹងរឿងហ្នឹងវែងស្មានតែមកដល់ពុទ្ធស្មានជិតចប់ហើយតើភិក្ខុទាំងឡាយទទូលព្រះអង្គផន្តេភគវីបបិទ្ធព្រះដ៏មានពភៈដល់ចម្រើនភិក្ខុឈ្មោះអង្គុលីមាលនោះណាព្រះអង្គកំពុងតែអួតអុតរិមនុស្សធម៌ហើយទោះនេះស្មើនឹងទោះបរាជិកមិនចឹងឯងញោមអ្នកឆ្លោបបួសបរាជិកមានប្រមាណមាន4អញ្ចឹងហ៎មើលទី1ថាម៉េចដឹងម៉េចឯងបើដល់4ណាលួចត្រាប់គេលើសពី5មាសកៈទៅបរាជិកមិនចឹងឯងញោមហ៎មួយទៀតសម្លាប់សម្លាប់អីសម្លាប់មនុស្សសត្វអត់ទាន់ទេណាញោមតិចទៅច្រឡំទៅឲ្យទៅសត្វលោកបរាជិកនៅឯភិក្ខុនិយាយគ្នាហើយបើលោកនេននាសនាងកមែនទេញោមតែបើភិក្ខុសម្លាប់សត្វអត់ទាន់បរាជិកទេតែបើមនុស្សបរាជិកមកមែនទេញោមហើយមួយទៀតប្រព្រឹត្តសែបមេធនធម៌មែនទេញោមបីឯណោះណែអាចចំក្រោយយ៉ាងអុតរិមនុស្សធម៌ហ្នឹងញោមអួតខ្ញុំបណ្ដាយុគមិញសឹងទៅស្រាប់បានទៅលេងជាមួយប្រអិនសបាយណាប្រអិននោះនោះអីចុះឋានសួគ៌ក៏ស្អាតស្អាតម្លេះខ្ញុំកណាបានទៅហើយហ្នឹងសាអួតដែរអីយុគមិញអង្គុយអង្គុយស្រាប់តែពលឺចេញពីកាយមកដូចហោះអញ្ចឹងខ្ញុំហោះលឺវេហាយណែណៃទៅវិញអ្នកចិត្តហ្នឹងអស់ឥឡូវខ្ញុំដើរប្រូគេណាញោមអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយអង្គុលិមាលដែលជាបុត្ររបស់តថាគតមិនបានពោលអួតអុតរិមនុស្សធម៌ទេព្រះអង្គត្រាស់ថាបុត្ររបស់តថាគតដ៏ឆ្នើមណាស់គឺជាអ្នកដែលមិនភិតភ័យជាអ្នកដែលមិនខ្លាចជាអ្នកដែលមិនរអាចំពោះបញ្ហាកម្មទាំងឡាយព្រោះក្នុងខណៈពេលនេះបុត្ររបស់តថាគតបានឆ្លងផុតពីវដ្តដាក់ហើយញោមត្រូវចំណាំតបុត្ររបស់តថាគតបើនៅបឋជនព្រះអង្គមិនទាន់ហៅបុត្រទេព្រោះព្រះអង្គមានតួនាទីឈ្មោះថាជាព្រះបិតាវិវត្តៈឲ្យតែសង្គ្រោះកូនណារួចពីវត្តៈគឺជាកូនព្រះហើយតែបើនៅក្នុងវត្តៈគឺមិនមែនជាកូនរបស់ព្រះទេអញ្ចឹងឲ្យតែព្រះអង្គថាបុត្ររបស់តថាគតបានន័យថានឹងគឺជាមនុស្សដែលរួចចាកអំពីវត្តៈហើយយល់មិនយល់យល់មិនយល់នេះដោយថ្វាអីមែនកូនព្រះទេណាមែនទេជាសាវកព្រះទេជាភិក្ខុសង្ឃទេធម្មតាទេកុំថាកូនព្រះខុសនេះថ្ងៃមុនពីម្សិលមិញមានយាយម្នាក់នោះប៉ិនតិសអញ្ចឹងសង្ស័យតែមើលដឹងរឿងហើយបើយាយត្រង់ត្រង់អញ្ចឹងទៅគាត់ដឹងស្អាប់គាត់ទេមកគាត់ថាកណាមានព្រះវិញ្ញាណព្រះនៅក្នុងខ្លួនហើយព្រះវិញ្ញាណព្រះហ្នឹងគេប្រាប់ថាព្រះអង្គជួនកកដាហ្នឹងតួអង្គពពុទ្ធស្មាតែស្ដីឲ្យយាយនឹងចេញម្ដងសិនតួអង្គពពុទ្ធយកមកលេងសើចមិនកើតមែននេះញាតិញោមណោះមិនមែនទេពពុទ្ធបរិនិព្វានបាត់ហើយគាត់ក៏ឆ្លើយតបថាព្រះពុទ្ធបរិនិព្វានមែនតែព្រះពលឹងព្រះអង្គនៅមានថាសុំទោសឲ្យញោមស្មាទេសនាដូចយូរដែរមិនដែលឃើញពលឹងព្រះអង្គនៅម្ដុំណាទេនិយាយចောင်းនិយាយឡើងគាត់ត្រឡប់ទៅវិញតែ
ចឹងព្រះអង្គមិនមែនទូអង្គពុទ្ធទេប៉ុន្តែទូអង្គពោធិសត្វថាចប់ទៀតហើយនឹងបានឲ្យទៅហោលោកគ្រូធានវុធីនោះអាប់ត្រូវណាស់ញោមណាស់ដល់អាត្មាប្រាប់គាត់ថាញោមអាត្មាណាស់អ្នកទេហើយអារឿងជំនឿហ្នឹងហើយដែលអាត្មាស្ដីឲ្យនោះមកប្រាប់គាត់អញ្ចឹងអាត្មាមិនចេះទេស្រោចទឹកមិនចេះទេធ្វើយន្តកថាមិនចេះទេអាគុំអោមអាមក្តាមដុតភ្លើងលុតស៊ីក្តាមឆៅហ្នឹងចេះទេតែបើគេមកឲ្យស្រោចទឹកស្រោចបានចយន្តតោចេះតែនោះចយន្តតោពោធិយាមូលេស្រោចទៅជាមជាមិនដឹងទេណ៎ញោមណោះអឹមខ្វែងខ្លាចអីមិនចេះសូត្រចយន្តតោពោធិយាមូលេជាមិនជាអាត្មាមិនដឹងទេមិនដឹងអាស្រោចអីតែរឿងថាឲ្យមកចេះមានពលឹងព្រះឯណាមកសន្ធិដ្ឋកុនអាត្មាបដ ாய் ហើយញោមក៏ធ្លាប់ស្ដាប់អាត្មាទេដែរតាមមើលពីមុនមកច្រើនតែបទោសញោមយកមករឿងជំនឿភ័ក្រផ្អើលហ្នឹងមិនអញ្ចឹងឯងញោមឯងអាថាម៉ាំងយកម៉ាំងយកបិទទូរស័ព្ទបាត់ទេមកចំណាមទេទេចំប៉ាឡោអើប្រាប់ត្រង់ត្រង់ស្ដាយនិយាយឲ្យត្រង់ត្រង់ទៅយកអីទៅបដូរជាមួយតួអង្គពុទ្ធិស័តទៅយកអីមកប្រៀបព្រះអង្គប្រៀបមនុស្សយើងធម្មតាទៅដូចព្រះសំបីតែល្អងទូលីតិចមួយជាប់ប្របាទព្រះអង្គមិនស្មើផងមិនថាអញ្ចឹងឯងយាយអូនសំសំបារមីច្រើនអសងខៃកាប់ណាស់តម្រន់បានត្រាស់ដឹងជាពុទ្ធចុះអាត្មាមានស្អីអួតបើគ្រាន់បើមែនវាមិនដែលឈឺម្លឹងឡើងទេមែនទេយាយអូនណាតែអាត្មាគ្រាន់តែជាមនុស្សមួយជាប្រសងដែលអ្នកបួសអ្នកបួសបើមិនអប់រំគេបួសធ្វើអីមែនទេយាយអូនអ្នកបួសបើមិនចេះទូលមានពុទ្ធបរិស័ទក្នុងនាមជាបរិស័ទទាំងអស់គ្នាតើបួសធ្វើអីអ្នកបួសត្រូវបង្ហាញផ្លូវឲ្យញាតិញោមបដិបត្តិត្រូវបើបង្ហាញឈ្មោះជ្រូកបួសធ្វើអីមែនមែនតើអាហ្នឹងរឿងមែនទេណាញោមព្រោះអីបរិស័ទមាន4ពួកដែលព្រះអង្គទ្រង់ផ្ញើសាសនាភិក្ខុភិក្ខុណីឥឡូវយើងយកសាមណេរមកជំនួសឧបាសកឧបាសិកាអ្នកទាំង4អ្នកនេះអ្នកបងគេគឺភិក្ខុស្មានណាបងញោមញោមអាយុតិចប៉ុនបងញោមស្មាភិក្ខុហ៎ហើយភិក្ខុមានប្អូនប្អូនអាត្មា3ក្រុមទៀតគឺសាមណេរឧបាសកឧបាសិកាមិនអញ្ចឹងហ៎ញោមមកហើយអ្នកកូនបងភិក្ខុអ្នកកូនពៅយាយនោះបបាសិកាហ្នឹងកូនពៅបើយ៉ាងកែងសូមត្រូវចំត្រូវណាមែនទេញោមណាអានអពើអានម៉ែឪស្រឡាញ់ពេកនោះចឹងខ្ជិលរៀននៅចេះបើត្រូវមកបាសោះមិនសូវអីព្រោះផងនេះយើងមែនទេញោមអូដាក់ប្រៅដាក់ប្រៅបើនិយាយហើយធ្វើម៉េចទេយើងស្រីស្ដីតុនប្រពន្ធគេអាឡៃរោស៊ីចិញ្ចឹមកូនបៅដោះកូនមានពេលណែរៀនយ៉ាងកែងឯទុកឲ្យតាវាទៅអាហ្នឹងមកពីយើងទេយើងកូនពៅតម្រង់ពេងតើអញ្ចឹងអាត្មាជាភិក្ខុក្នុងនាមជាកូនបងចុះឥឡូវបើប្រពុតត្រង់ផ្ញើមកលើកូនបងកូនបន្ទាប់បងកូនបន្ទាប់ពៅនិងកូនពៅអស់ពីបែរពីឪទៅបងនេះនាំប្អូនទៅផឹកអស់សង្ឃឹមអីតើអស់ពីម៉ែពីឪទៅកូនបងនាំប្អូនប្អូនលក់របស់ម៉ែរបស់ឪអស់ហើយទៅលេងល្បែងតើសង្ឃឹមអីពូជហ្នឹងតកូលហ្នឹងដូចគ្នា
បរិស័ទទាំង4ពួកភិក្ខុជាអ្នកនាំមុខជាអ្នកប្រាប់ជាអ្នកបង្ហាញចុះបើបងខ្លួនឯងមកបង្ហាញអាផ្លូវខុសទៅហើយតើសង្ឃឹមអីឲ្យបងប្អូនភ្លឺស្វាងណាស់ញាតិញោមណោះតើសង្ឃឹមអីបងនាំប្អូនប្រាប់ថានេះយាយឯងស្រោចទឹកចាញ់អត់ស្រួលទេដូចព្រីនៅក្នុងខ្លួនហ្នឹងហ្មងទេចឹងដល់មុនអាត្មាណាបើអត់បានអាត្មាអត់បានទេស្រួលលោកផ្សេងអត់ជាទេមានតែអាត្មាទេអានឹងហើយដែលបានបងប្អូនឲ្យទៅរកភាពភ្លឺស្វាងដែលខុសអំពីពាក្យអវាទទូលមានរបស់ព្រះអង្គថាម៉េចសពបាបសៈអកករណังចូលកុំធ្វើបាបទាំងឡាយទាំងពួងកុសលសោបសម្បទាចូលសន្សំកុសលឲ្យដល់ព្រមកុំប្រមាទសច្ចតបរិយោតេប៉ុណ្ណឹងធ្វើចិត្តឲ្យវាស្អាតសទ្ធិអសទ្ធិបច្ចតังញោញ៉ាំងវាសោទៅយេស្អាតស្អាតអាស្រ័យខ្លួនឯងតើមែនណាគេទៅជួយជំរះឲ្យហូបបាយខ្លួនឯងមិនប្រងឲ្យទៅឆ្អែតគេហ្មងមែនទេញាតិញោមឈឺជង្គង់ឈឺជកេះតើមើលទៅតើទាស់នេះទាស់នោះដល់ស្រួយទឹកចេញហ្នឹងតហោលោកចាក់អស់មកធំទៅសួររៀងស្រួលហីដូចរៀងលហើយទៅជាក់ចិត្តណាបើមិនទៅជាក់មិនទឹកមកធំហើយនោះតាអាត្មាក៏ទៅជាក់ដូចគ្នាណាណាញោមណាបើខែក្តៅឲ្យអត់នោះទឹកដាំងព្រឹកឲ្យទៅម៉ោង3តហោលោកចាក់មកធំមិនទៅជាក់ញោមក៏ទៅជាក់អាត្មាក៏ទៅជាក់តែជំងឺដែលឈឺក្បាលជង្គង់នេះនៅតែឈឺដដែលអាលៀកកាពះចាក់ញោមទៅចាក់ទឹកចាក់ទៅអាលៀកកាពះចាក់ហូបបាយក្អួតហូបបាយក្អួតប៉ះពាល់ដាក់អីចូលក្អួតហេមានតែហោលោកស្រោចទឹកហើយបានជាស្រោចយោស្រោចមកម៉ាក់ម៉ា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 តាពាំងទៀតក៏បាត់អាលៀកកាពះហ្នឹងដែរស្រោចទៅមែនមែនញោមនោះញោមក្រោយលឺដែរញោមលឺដែរបែបមើលលិចមើលកើតដល់ងឹតហើយលោកអើយប្រាំងលេះលោកអើយងឹតហើយតើមើលម៉ោងសិនអញ50ជាងនាទីហូបសិនចុះតើអញ្ចឹងបានព្រះអង្គត្រាស់អញ្ចឹងហើយបានព្រះអង្គលើកគាថា301គាថាឧសភាំងបវរាំងវីរាំងមហេសិងជីវិតាវិណាំងអនេជាំងនហតកាំងពុទ្ធាំងតមហាំងព្រូមិព្រាមណាំងនឹងគាថានឹងដែលព្រះអង្គសំដែងជាមួយនឹងភិក្ខុទាំងឡាយតថាគតហៅបុរោះហៅថាជាវីរៈបុរោះឃើញទេញោមអ្នកអង្អាចអ្នកប្រសើរអ្នកស្វែងរកគុណធម៌ធំឈ្នះមារមិនមានកិលេសជាគ្រឿងញោមញីងូតលៀងកិលេសត្រាស់ដឹងដល់សច្ចៈផងថាជាព្រាមដែលជាអ្នកផុតស្លាស់ចាកលោកនេះតាមពិតត្រូវនៅព្រោះទៀតព្រោះគាថាមួយមួយមានអត្ថកថាពយលទៀតប៉ុន្តែស្ដាយបើស្អែកមានអ្នកណាស្លាប់អីមុនស្មាមកទៀតមកទេហូចប់ទៅហើយហ្មងញោមណែហេប៉ិនមិនមែនមកប្រមាទទេណាអត់ទេបើសង្ខាមិនទៀងហើយបើមិនអញ្ចឹងទៅស្អែកទៅញោមនាំគ្នាទៅវត្តប្រាសាទនាងខ្មៅប៉ុណ្ណឹងទេស្ដាប់នៅលើសាលាហ្មងប្រាក់មួយទៀតប៉ុន្តែកុំទៅខ្លួនទៅទេណាទៅដល់មានស្រាក់មានអីត្រឹមទៅចាំទៅពូច្រើនណាអូអញ្ចឹងនេះក៏ថាដែរក្នុងគាថានីមួយនីមួយមានអត្ថកថាដីកានឹងត្រូវពន្យល់ស្អីទៅជាឈ្មោះថាវីរៈបុរោះឃើញទេញ៉ែនេះវីរៈបុរោះបានន័យថាបុរោះប្រសើរឃើញទេញ៉ែនេះបុរោះល្អបុរោះល្អដាច់គេដោយព្រះមហាក្សត្រយើងថាព្រះ
វិវីរៈមហាក្សត្រព្រះបិតាវីរៈព្រះវីរៈរាជបិតាអញ្ចឹងឯងញ៉ឹងលើអញ្ចឹងឯងព្រះវីរៈរាជបិតាជាបិតាដ៏អស្ចារ្យឃើញទេញ៉ឹងឲ្យតែដាក់វីរៈហ្នឹងវីរៈបុរសវីរៈនារីហ្នឹងសិតតែមនុស្សឆ្នាំហើយតែក្នុងចំណុចនេះវីរៈបុរសសំដៅទៅលើអ្នកអង្គអាចអង្គអាចលើអីបាននឹងភ័យនោះអង្គអាចលើអីដូចជាកោឧសភៈគេទេដូចជាកោឧសភៈកោឧសភៈមិនចេះតក់ស្លុតក្នុងសង្គ្រាមកោឧសភៈមិនព្រឺស្បែកនឹងការងត់កោឧសភៈមិនចេះចុះញោមជាមួយសត្រូវកោឧសភៈគឺជាកោដែលមិនចេះស្គាល់ពាក្យតែខ្លាចឡើយអញ្ចឹងព្រះអង្គឧបមាទៅនឹងកោឧសភៈហ្នឹងណាញោមបាទនេះដែរអង្គអាចក្លាហានចំណែកព្រះមុខព្រះអង្គុលីមាននេះគឺបានន័យថាជាមនុស្សអង្អាចក្លាហានកាត់បងនៅកិលេសតណ្ហាអស់ហើយគ្មានភ័យគ្មានខ្លាចគ្មានតក់ស្លុតមនុស្សបថុយជនខ្លាចស្លាប់តែសបាយនឹងការកើតព្រះអរិយៈសបាយនឹងស្លាប់តែភ័យខ្លាចក្នុងការកើតខុសគ្នាណាញោមញោមខុសគ្នាណាញោមដើមមើលរឿងសាមកុកទេឆាវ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 គេថាសុខចិត្តខ្លួនគាត់ក្បត់មនុស្សក្នុងលោកតែមិនឲ្យក្បត់ខ្លួនឯងដល់លីប៉ៃគេថាសុខចិត្តក្បត់ខ្លួនឯងតែមិនក្បត់មនុស្សក្នុងលោកណាព្រោះចាំមើលថ្ងៃណានេះទេរឿងសាមកុកក៏ស្ដាប់មកព្រោះសិយុទ្ធសាងញៀនញោមរឿងរបស់គេរឿងប្រវត្តិសាស្ត្រសិតតែបរិបូរដល់ទ្រឹស្ដីណាញោមប៉ុន្តែមិនមែនមកទេរឿងសាមកុកទេនេះទេរឿងអង្គលីមៀលទេតើនឹងមនុស្សអង្អាចក្លាហានអត់ភ័យទេខ្លាចស្លាប់យើងឮតែស្លាប់ភ័យតែលោកស្លាប់អត់ភ័យទេតែបើកើតភ័យហ្មងតែកើតមកវានាំមកនៅអីខ្លះញោមនាំមកនៅចាស់នាំមកនៅឈឺនាំមកនៅទុក្ខវេទនាជួបគ្នាប្រត់ប្រាស់ប្រត់ហើយជួបជួបហើយប្រត់ប្រត់ហើយជួបជួបហើយប្រត់ប្រត់ហើយជួបទៀតជួបហើយប្រត់ទៀតគ្មានថ្ងៃណាស្វាងចឹងហើយតើកើតមកធ្វើអីសុខចិត្តឲ្យអស់នៃការកើតឈ្មោះថាព្រះនិព្វានគឺជាកន្លែងដ៏បរមសុខទៅហើយឃើញទេញាតិញោមហើយមួយទៀតជាអ្នកស្វែងរកនៅគុណធម៌ដ៏ខ្ពស់ខ្ពស់ហើយតាព្រះអរហន្តខ្ពស់ហើយឈ្នះអស់មេមិនមានកិលេសជាគ្រឿងញោមញីងូតលៀងដោះខាត់សម្អាតកិលេសអស់ហើយអញ្ចឹងព្រះអង្គថាបុគ្គលប្រភេទនោះគឺឈ្មោះថាជាព្រាមដែលផុតចាកលោកអស់ហើយលេងញោមពីខោកនៅនឹងទទួលព្រះអង្គនឹងតែប្រងទៅទៅញុះញង់តែញោមតាមពិតនោះតែទៅទៅញុះញង់ថាអង្គវិលីមាអួតតែប៉ុន្តែតាមពិតដល់ទៅស្ដាប់ធម៌នឹងហើយបានសម្រេចធម៌គ្រប់អង្គទៅញោមតែលែងបុថុជនលែងអុចអាលគ្នាមែនទេញោមណាមនុស្សយើងអុចអាលគ្នានៅបុថុជននឹងតែចេះសបាយនឹងលោភសបាយនឹងលៀបសបាយនឹងទុកសបាយនឹងសោកសបាយនឹងសរសើរតូបម្ដោះនឹងនិន្ទាណាទុកនៅវេទនាសក់មកសបាយចាក់កតុយលេខត្រូវសបាយកតុយលេខខុសក៏មុខកញ្ញើដូចគ្នានោះហ្នឹងគេហៅតបពធជនប៉ានេះថ្មនិយាយទៅម្ដងនោះទេម្ដងនេះមិនចេះលេខទេកតុយលេខនោះពីបែបចេះនោះសើចលឺលឺមែនចេះក៏ចេះតែអាហ្នឹងរឿងរបស់ញោមទេប៉ានឧទាហរណ៍ទេយើងពធជនអញ្ចឹងមែនទេញាតិញោមចឹងបានទេសនាថ្ងៃនេះមិនបានអ្នកមិនបានផលដូចគាថាសម័យនោះប៉ុន្តែសូមឲ្យញោមជាអ្នកមានបញ្ញាទាំងអស់គ្នាសូមអនុមោទនាបានហើយចប់ហើយអង្គិតហើយ
បាទការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណឹងសូមលើកបុណ្យកុសលជូនចំពោះអ្នកញោមប្រុសស្រីរបស់ម្ចាស់ផ្ដើមបុណ្យហើយញោមញោមទាំងអស់អញ្ជើញមកអត់មានបុណ្យអីទេមកស្ដាប់លោកទេហ្មងនេះសូមឲ្យបានសុខហើយនឹងចម្រើនគ្រប់គ្រប់គ្នាទីបំផុតនៃជាតិឲ្យរួចផុតទុក្ខទាំងអស់គ្នាណាញោមណាសូមអនុមោទនាអយ៉ាងសង្កេបអ្នកសមត្ថធរទេសនាសម្ដែងក្នុងព្រះធម្មបទគាថា301សំកាលវេលានឹងចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាន់